បាទក្រោយពីបោះអានងមកសទុះទៅបាទឃើញថាឡើងមកទុំល្ងិតឈឹងពេញអានងបាទចិត្តមកដុំមកដុំបាទខ្យងបើបោះទៅកន្លែងណាមានកន្លែងហ្នឹងបាទហ្នឹងហើយអានោះមកដុំនោះណែនបាទពេញឲ្យទៅកន្លែងណាបោះទៅត្រូវណែនណែនល្ងិតល្ងិតអស់មើលអានងអត់ចង់ឃើញទេបាទញ៉ៃខ្យងបើបងប្អូនខ្យងបើមានទូចមានធំកន្លែងនេះអឺខ្នោនៅខាងខាងនៅខាងក្រោមឲ្យសិតតែសិតតែខ្យងបាទបោះចំណីទៅកន្លែងណាធុំដូចធុំក្លិនហ្មងទៅស្វែចំលេងបងប្អូនបាទគាត់បានមើលកំសាន្តហ្នឹងហើយឃើញថាពេលឲ្យចំណីម្ដងម្ដងឃើញមកច្រើនណាស់ហ្នឹងហើយខ្យងបើខ្យងទុរេនបាទបើសិនជាមានចំណីគ្រប់គ្រាន់បាទធំលឿនប៉ុន្តែបើសិនជាអត់សូវដាក់ចំណីរៀងធំយឺតហ្នឹងហើយនៅក្នុងទឹកច្រើនទៀតបាទនេះមើលមើលអត់សូវឃើញទឹកវារៀងល្អក់ភាសាកន្លែងនេះយើងធ្វើស្រះចិញ្ចឹមកូនកែបប៉ុន្តែដោយសារតែអឺវាអត់រីងយើងអត់បានដាក់អានេះអានេះកស៊ូទេដោយសារតែពេលដែលយើងជីកហើយយើងលេងបែកផុកទៅវាអត់សូវជ្រាបទឹកកូនកែបទូចទូចបាទកែបនេះមិនមែនកែបទិញគេទេកែបចាប់ឃើញកូនក្អកទៅក៏ដួសកូនក្អកមកបាទហើយដាក់ស្បៃទៅក៏វាកើតទៅជាកូនកែបគោបស្វែបានជាង100ងែកងក់ទីទូចអឺលពឹសដៃនៅក្បែរខ្ទមអញ្ចឹងចេះតែចិញ្ចឹមលេងបងប្អូនបាទចំលេងកំសាន្តអញ្ចឹងណាបាទមានគ្រប់ទៅស្រះហ្នឹងគ្រប់កូនស្រះសិតតែខ្យងទាំងអស់ខ្យងបឹងក៏មានខ្យងបើក៏មានណាអានេះខាងថាដាក់ទៅប៉ុន្តែដាក់ទឹកទៅលិចអស់អញ្ចឹងទុកវាចោលសិនអាចជានឹងក្រាលតង់ទៅខ្យងបើពងព្រាតដល់ពេលពេលខ្លះខ្ជិលយកវាចេញទៅវាញាស់ដែរតាបងប្អូននេះមកនៅតាមកលុកកលៀតនេះគាត់ថាវាញាស់អត់សូវល្អវាអាចវាខូចច្រើនហ្នឹងហើយដុំដុំពេលដែលដាក់ចំណីទៅ